ទៅជាមួយគ្នាទេសួស្តីភពសួស្តីឌីវទេតើរូបនេះជារូបអ្វីហើយនៅមិនឃើញទៀតទេហើយខ្ញុំចង់ទៅជាម៉ៃទេនៅពេលណាខ្ញុំមិនសប្បាយចិត្តខ្ញុំតែទៅមកទីនេះខ្ញុំមកទីនេះញឹកញាប់ណាស់ពិសេសគឺនៅក្នុងពេលដែលស្មុគស្មាញបែបនេះលើកខ្លងចាំខ្ញុំនៅមកទីអញគិតមកលើខ្ញុំធំតែជាមិត្តពិតមែនណាអញគិតថាខ្ញុំចង់បែបនេះខ្លាំងណាស់ហើយអ្នកគួរឲ្យគ្រូនឹកឃើញនរណាម្នាក់ហើយពេលនេះគេណែណាដែរប្រហែលនៅក្បែរនេះហើយ